ថ្មីៗនេះអតីតជើងចាស់លោកភូលម៉ាសុនបានបង្ហាថាលោកចង់ឲ្យក្លឹបបាត់ដបីសាយក្រហមមែនឆេស្ទ័រយូណៃតេដចុះហត្ថលេខាទៅលើតារាឆ្នើមរបស់ក្លឹបបាត់ដបម៉ាន់ខាងនៃមេថូទៅណែមតស្ពើររំនេះថ្មីៗនេះអតីតជើងចាស់លោកភូលម៉ាសុនបានបង្ហាថាលោកចង់ឲ្យក្លឹបបាត់ដបីសាយក្រហមមែនឆេស្ទ័រយូណៃតេដចុះហត្ថលេខានាំយកកីឡាករខ្សែប្រយុទ្ធហារីខេនដើម្បីធ្វើឲ្យពួកគេក្លាយទៅជាក្រុមដែលអាចប្រជែងពីរង្វ
បានជឿជាក់ថា Manchester United នៅតែត្រូវការជំរុញខ្សែប្រយុទ្ធមកបន្ថែមទៀតហើយពួកគេគួរតែផ្ដល់អន្តរាគមន៍ទៅលើការចុះហត្ថលេខាសម្រាប់កីឡាករ Harry Kane របស់ក្រុមបាល់ទាត់មាន់ក្នុងមេថូតេណាម Spurs គួរឲ្យដឹងផងថាដោយសារតែមានការរំពឹងទុកជំវិញអនាគតរបស់ Harry Kane លូមឺសុនគិតថា Manchester United គួរតែស្ដារចំណាប់អារម្មណ៍របស់ពួកគេចំពោះប្រធានក្រុមបាល់ទាត់របស់ក្រុមបាល់ទាត់ជំនឿចិត្តអង់គ្លេសរូបនេះឡើងវិញហើយនិយាយថាកីឡាកររូបនេះនឹងអាចប្រែក្លាយបីសាយក្រហម Manchester United ឲ្យក្លាយទៅជាក្រុមប្រជែងដណ្ដើមពានជាមិនខានមិនតែប៉ុណ្ណោះលោកមឺសិនបាននិយាយថា Manchester United ត្រូវការយក Harry Kane ហើយបើអាចយក Harry Kane មកបានពួកគេនឹងក្លាយទៅជាក្រុមដែលអាចប្រជែងពានរង្វាន់ក្របខ័ណ្ឌ Premier League បានបើយក Harry Kane មិនបានទេពួកគេគឺជាក្រុមដែលត្រឹមតែអាចប្រជែងពានរង្វាន់សម្រាប់តំណែង Top 4តែប៉ុណ្ណោះក្រុមបង្វឹកលោក Carlo Ancelotti បានឆ្លើយតបបែបនេះនៅពេលដែលត្រូវបានគេសួរនាំរឿងយក Mbappe មកកាន់ក្លឹបបាល់ទាត់ Real Madrid ឬអត់ក្រុមបង្វឹករបស់ក្លឹបបាល់ទាត់ Real Madrid លោក Carlo Ancelotti បានឆ្លើយតបទៅនឹងសំណួររបស់អ្នកកាសែតដែលបានសួរលោកអំពីទំនាក់ទំនងរវាងកីឡាករ Kylian Mbappe និងក្រុមបាល់ទាត់ Atletico Real Madrid ជាកំណត់អនាគតរបស់តារាឆ្នើមសញ្ជាតិបារាំង Kylian Mbappe ជាមួយនឹងក្លឹបបាល់ទាត់ Paris Saint-Germain កំពុងតែមានភាពស្រពិចស្រពិលមែនទែនរហូតដល់ថ្នាក់ប្រធានក្លឹបបានប្រកាសថាប្រសិនបើគេមិនបន្តគង់ត្រាថ្មីនោះគេចាំបាច់ត្រូវតែចាកចេញទើបធ្វើឲ្យមានក្លឹបបាល់ទាត់ធំធំជាច្រើនបានចាប់ផ្ដើមមានទំនាក់ទំនងក្នុងការផ្សារភ្ជាប់ជាមួយនឹងកីឡាកររំនេះក្នុងនោះផងដែរក៏មានពាក្យចចាមអារ៉ាមមកកាន់ក្លឹបបាល់ទាត់ Real Madrid ផងដែរនៅពេលដែលអ្នកកាសែតសួរតាក់ទងទៅនឹងរឿង Mbappe គ្រូបង្វឹកលោក Carlo Ancelotti បាននិយាយថាយើងមានសមាជិកសមាជិកនៅក្នុងក្រុមដ៏អស្ចារ្យប៉ុណ្ណឹងបានហើយសូមស្វែងរកសំណួរថ្មីមួយទៀតមក